គឺពុកម៉ែបងប្អូនជាពិសេសអ្នកម្ដាយអ្នកម្ដាយដែលចង់បានកូនប្រសាអញ្ចឹងបើចង់បានកូនប្រសាយើងត្រូវតែមើលអត្តចរិតអាកប្បកិរិយារបស់កូនកំលោះឬមួយក៏មើលពូជពងវងសណ្ដានបើអញ្ចឹងខ្ញុំមានគំនិតមួយអញ្ចឹងចាប់ស្ដាប់ខ្ញុំរបៀបរើកូនប្រសាគេរើរបៀបម៉េចអញ្ចឹងជុំសូមស្ដាប់ទាំងអស់គ្នាគេថាស្រឡាញ់កូនបណ្ឌិតណាបានចេះប្រាជ្ញាបើស្រឡាញ់កូនអ្នកសាបានត្រឹមលក់ដូរបើស្រឡាញ់កូនអ្នកបដាបានត្រឹមស្រ័យខោបើស្រឡាញ់ជាងម៉ូតូធំប្រេងសិនណាស់នេះគេថាស្រឡាញ់ប្រុសធាត់ណាក្រឹងទុកស្រួលអោបពេកដែរបើស្រឡាញ់ប្រុសស្គមពេកណាប្រយ័ត្នអោបបុតឆ្អឹងបើស្រឡាញ់ប្រុសខ្ពស់ណាប្រយ័ត្នដើរបុកធ្នឹមនេះបើចង់មានសកម្មស្រឡាញ់ប្រុសទៀតទៅយើទៅទៅទៅបាទទៅសួរបងប្អូនពុកម៉ែបងប្អូនថ្ងៃនេះដោយសារតែតួលវលវអស់ហើយលវលនោះមិនលវលអីពុកម៉ែបងប្អូនអើយយកមាញ់នឹងឃ្លានមានពេកហើយឃ្លានពេលណាមកឃ្លានឃ្លានពេលយកដល់ពេលតែដើរដើរទៅចាប់មានទៅមានបងពុកម៉ែបងប្អូនដឹងតែមានវាខ្វាក់ពេលល្ងិតវាយកមានមិនស្គាល់ម្ចាស់ឯណាចាក់ចំពោកចំកណ្ដាលថ្ងាសចូលពេល3ថ្ងៃហើយនេះមិនដឹងមិនមកទេនេះអានោះពងមួយពងបាក់កតោងសេរ៉ូមួយទៀតកំពងសង្គ្រោះមិនទាន់អញ្ចឹងទៅថ្ងៃនេះអត់មានរឿងខត់អញ្ចឹងសូមឡាយវីដេអូខ្លីពីខ្ញុំបាទនីតឿនឹងឯងខុសឆ្គងណាចាណាសូមកុំប្រកែកកានហើយសូមជួយ follow ជួយ like ជួយសៀវផងសូមអរគុណអេឈប់សិនទៅណាទៅមកទៀតហើយតបមកឲ្យបងប្អូន follow page ឲ្យឥឡូវចង់ទៅណាមកសូមចូលសួរបន្តិចមកអេ admin នេះចង់បង្ហាញមុខដែរនេះតែបានតែបាននេះណាឲ្យដាក់អីអង្គុយសួរខិតនេះបើឆ្ងាយពេកកាមេរ៉ាចាប់មិនបានណាមកសួរមកចឹងបើចេះកណាប់ចេះអីណាសំណំសំណួរនេះឯងខ្ញុំតាំងពីអីនំដល់ថតដល់អីមកដូចមិនដឹងដល់ថាយើងចេះកណាប់ចេះអីណាលឹងសំណំសំណួរហ្នឹងគេថាណាចេះឯងក្រែងចេះគេចេះឯងប៉ិនតលេចេះគេប៉ិនសមុទ្រអញ្ចឹងខ្ញុំមិនហ៊ានបញ្ចេញសមត្ថភាពទេខ្លាចថាបញ្ចេញទៅសមត្ថភាពខ្ញុំមិនដល់ admin ឯង admin ឯងគិតថាហីអានេះអញ admin ដល់ប៉ុណ្្នឹងហើយមកនិយាយអីរឿងអញ្ចឹងអញដឹងអស់ហើយអីអញ្ចឹងទៅថ្ងៃនេះដល់ព្រោះតែកូនចៅនោះវារបួសអស់ហើយរបួសអញ្ចឹងទៅថ្ងៃនេះមកបញ្ចេញខ្លួនឯងម្នាក់ឯងទៅហើយមិញលឺថាស្អីចេះត្រឹមអីបណ្ឌិតអីបានត្រឹមអីហើយស្អីមួយទៀតហ្នឹងឮថាបើស្រឡាញ់អ្នកខ្ពស់បានត្រឹមអីណាហើយតែពេលចង់បញ្ចប់ឮថាចង់បញ្ចប់មកប្រមូលឲ្យញាតិទឿតងងអញ្ចឹងអ្នកខ្ពស់ហើយអ្នកបណ្ឌិតអីហ្នឹងមានបាច់យកអីទៅអញ្ចឹងខ្លួនកំមុំទេចុះអេតមែនអាយមិនដឹងទេថាអ្នកណាគេដែលប្រមូលសិនប៉ាប៉ផលិតប្រហកខ្លួនឯងទៅអើយយើងខ្សែពាណិជ្ជកម្មយើងយកពាណិជ្ជកម្មយើងល្អហើយមកឥឡូវសួរតែឆោតបន្តិចអីរាល់ថ្ងៃនេះតាំងពីប្រមូលមកមានបានប្រមាណនេះអញមានសង្សារប្រមាណអីបានអីបានតែសង្សារក្រៅគេអញ្ចឹងចុះមិញឃើញបកកែកណាបកកែអីខ្ញុំនឹកថាអូខ្ញុំឈោថតទៅក្រោយខ្ញុំចង់សាច់ហ្នឹងថាអូមើលទៅប្រហែលជាមិនតិចទេខ្ញុំតិចពេញបំផុតទៅ10នាក់ហ្នឹងអូមើលនិយាយតិចមើល10នាក់ឯណាថ្ងៃមុន
ឆាតញ៉ែតាម Facebook ថតពាក់កណ្ដាលខ្លួនឲ្យគេមើលថតចង់ថតឡើងថានារីគេថាបងឯងទោះបីថារឿងច្រមុះក៏ប៉ិតបន្តិចក៏អាចខ្ញុំទទួលយកបានដែរព្រោះអីព្រោះឯងច្រមុះក៏ប៉ិតយើងមិនក៏ឲ្យតែចេះរោស៊ីរោចុកអីដល់ពេលខ្ញុំថតពាក់កណ្ដាលខ្លួនឲ្យគេគេមិនដឹងថាខ្ញុំនេះណាដល់ពេលថាណាត់ជួបគ្នាបងអើយខាងស្រីចូលពេល3ថ្ងៃដល់ពេលចុះលើម៉ូតូបងនរណាបងនរនេះខាត់ស្រីគាត់ខំបងនរណាថាបងនរនេះដល់ពេលគេមើលតែលើទេលើមកគេមើលតែលើអត់បានមើលក្រោមអត់បានមើលក្រោមដល់ពេលមើលក្រោមបាច់ឃើញខ្ញុំបាច់ហាំងស្មានតែខ្ញុំបរិញកងវារត់ទៅមកដល់ឈើបងនេះមិនដឹងមិនបានទេខ្ញុំហើយថ្ងៃក្រោយបើសិនតែណាត់ជួបគេណាប្រូតាមវាលស្រែទៅសុចិត្តថាឲ្យរត់4ដកស្រែណារត់4ដកស្រែទៅវាអត់មានគ្រោះថ្នាក់យ៉ាងចឹងអស់ដៃអស់ជើងហើយហត់ប៉ុណ្ណឹងទេតែបើថាមានតាមដើមឈើដើមវិញតែគេកលេសឃើញរត់ចូលដើមឈើខាងហ្នឹងចឹងសារក្រោយណាត់គេរត់តែកលែងវាលវាលទៅយល់ហើយថាណាត់កលែងដើមឈើនោះវាខ្ចប់បរិយាកាសមកមនុស្សតិចធម្មជាតិហ្នឹងលហើយលហើយទៅគ្នាល្ងាទៅបងអើយអត់ដឹងពីអីចឹងទេចេះទៅយើងដឹងដឹងយើងបងមកសួរឆោតហើយកាលឆ្លងតលេទៅពេលគេថាតទៅពីកេះទៀតហ្នឹងបាទពីកេះទៀតគេថាមិនឆ្លងតលេទេចូលមកឈូរហើយតែឥឡូវមិនដឹងបានទេណាអរគុណបងប្អូនទាំងអស់គ្នាខិតខំប្រែងលេខទៅអីទៅនេះអត់បានថតទេស្អាតតែរវល់ការងារបងប្អូនសាច់រឿងអរគុណសម្រាប់ការទស្សនានៅក្នុងពីហ្វុលផេផងបាទបាយបាយ